គុណបាទណែអូនអរគុណបងយីមីអូនតាឯណែជួយពីណាគេណាម៉ៃមកលេហើយចុះពីណាគេនោះខ្ញុំជាមួយមីអូនខ្ញុំក៏មិនដឹងដែរអ្នកបងអើយក៏បន្តែគេសង្ហាណាស់ចឹងហ៎វិញឆ្ងាយនៅយើងហ្នឹងតើអឺចឹងចាសុំទៅបងសុំសួរមួយមើលមានអីសួរមកអើឆ្នាំហ្នឹងបងអាយុប៉ុន្មានហើយសួរចង់សោះមកខំដល់20បង27ឆ្នាំហើយអញ្ចឹងបងបងខ្ញុំ5ឆ្នាំហ្នឹងហើយមិនចង់ឲ្យបងបងអណាយ20ឆ្នាំទៀតអត់ទេអត់ទេមានណាចង់សួរតអីយ៉ាសួរលេងណាអឺបងបងមានគិតទៅដល់រឿងនោះទេរឿងអីអូនបើប៉ាម៉ាក់យើងទាំងពីរយំទាស់មិនឲ្យយើងរៀបការបងគិតមិនទៅភ័យអីរឿងហ្នឹងប៉ាបងចង់បានចៅប្រុសចង់អីប៉ាត់អត់ប៉ាត់ចុះការងារបងមកយាយក្នុងនាមជាអគ្គនាយកក្នុងក្រុមហ៊ុនមួយមិនងាយស្រួលទេអូនចុះការងារអូនវិញការងារអូនក៏រវល់ច្រើនដែរបងបងចិត្ត10ម៉ោងទៅប្រជុំហើយចាំបងលាសិនណាចាបងថែខ្លួនផងណាបាទបាយបាយមើលថែខ្លួនហ្នឹងណាចាបងបាយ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 សបាយបាយគ្នាទៀតអូនមកនេះចាំមកហើយកូនចាំមកហើយពីណាគេមកពីណាហើយឈ្មោះអីចាំមកគាត់ឈ្មោះ Kevin ជាអគ្គនាយកក្រុមហ៊ុនអចលនៈទ្រព្យហ្មងស្វីតណាស់ហើយស្គាល់គ្នាយូរនៅស្គាល់គ្នា2ឆ្នាំហើយណាបាត់កូននឹងទៅណាហើយតាំងពីព្រឹកមកដល់ស្មាននេះអត់ទាន់មករកបាយទឹកទៀតប្រហែលនៅមុខមកដើមស្នាហើយមែននេះបានជួយអង្គុយកាត់ទុកហ្នឹងមិនបួយដឹងបួយគ្រូទាយមកពីសានេះគុកឆ្លងកាត់មកឯងពុកមិនចង់ឲ្យឯងដូចពុកកាប់ពី40ឆ្នាំមុននេះអោគុំមានពុកជួយឲ្យចាំទុកបណ្ដាខ្មោចតាមានប្រសាសន៍មកចោះគុណនឹងស្ដាប់ប៉ាមុននឹងដៃខ្យល់ក៏ផ្ដាំប៉ាថាបើមានសង្សារគុំទាន់លងចិត្តនឹងស្នាហាដំបូងបើបាត់ដងក្រែងលងមើលឃើញអ្នកថ្មីមែនដងធុននេះតាដើមបីអ្វីឯងនៅក្មេងខ្ចីគុំគុំបំពេញបើធ្វើតាមពុកខ្ញុំឈ្មោះជាព្រៀនស៊ីតាមស្រែក្លៀនស៊ីមិនរឹងមកតែនេះតទៅថ្ងៃមុខគុំគុំស្ដាយក្រោយມັນធ្វើតាមទេពាក្យបិចតាឲ្យសុំទោសប៉ាឲ្យប្រើកន្លែងចុះប៉ាធំនឹងបកសាប៉ាជាប្រាប់ប្រាប់ទៅបើឯងមនុស្សយើងមិនស្រឡាញ់តែមួយណា
ដោយសារបាត់ពិសោធន៍ប្រយខ្លាំងពេកមិនម៉ែហត់ចោលអូឯងចង់និយាយថាប៉ាអន់ហ៎មែនប៉ាអន់ទាំងស្រុងណានៅអន់តរ៉ែនឹងបាយចាប់បានតែកឡូស្រាលស្រាលណាស្រាលក្រុមបាយជុំបលដែរតាតោះញ៉ាំបាយមកមកកូនកូនឯងស្រាញ់កូនពីណាគេកូនមីងនីឡាយីអាកូននេះស្រាញ់រកតែកូនអ្នកមានណាបានកូនប្រសាអ្នកមានហីម៉េចទៀតទៅទៅទៅប៉ាចូលសួរគេអើយប៉ាកូនទៅប៉ាជុកស៊ីសិនវៃតាមមកហៅប៉ាយីអត់ចាំលេខទេខ្ញុំចាងហ្វេអោចាំកំងបងឯង50គីឡូទៀតណា5គីឡូសល់មិញអត់បានមួយនាទីផងអស់បាត់ពុកហ្នឹងណាមកលើចង់កំងឯង50គីឡូបងណាបាទសុំញាប់បងអូភៀវពុកចាំ50 60នាក់ឯងបាទញាប់តិចមកណាបាទចាំអូបាទសុំស្វាគមន៍យ៉ាងកក់ក្តៅចំពោះការអញ្ជើញមកដល់ពិភពកាហ្វេធម្មជាតិរបស់ឈ្មោះនឹងផ្ដល់នូវសុខភាពល្អល្អមួយល្អអូអូជំរាបសួរលោកដកខៅដល់ល្បីឈ្មោះវត្តមានដល់ពូពោះរបស់លោកដកខៅជាទេវរបស់ហាងខ្ញុំទៀតណាស់អញកំពុងពូនផកអញធ្វើផកអាអូចិត្តជាសិនតកចិត្តចិត្តជាលោកលោកប្រតិចារដល់ប៉ុនប្រសពគេស្គាល់ពេញទាំងភូមិពេញទាំងស្រុកជួយអង្គុយសិនទៅបាទជួយអង្គុយសិនអូអញគេស្គាល់ច្រើនយ៉ាងផងស្គាល់ច្រើនហើយអ៊ំពិសាយដែរអ៊ំអាកាហ្វេតកកមកកែវតកកកែវហ៎ចូលអ៊ំគ្រីកចាយអ៊ំអ៊ំមកទៅផកអីអនអនបាក់វេដល់កូនតកមកកែវដល់កូនតកអ៊ំណោះបាទអ៊ំបាទអូនអូនបាទអ៊ំសុំដូរវិញដូរអីអ៊ំដាក់កាហ្វេដល់កូនតក2កែវ2អ៊ំហ៎អើដល់កូនសុទ្ធបាទអស់ប្រហែលលុយអញ្ចឹងអ៊ំទាំង2ចាំផ្លែតអ៊ំណាផ្លែតហើយហ
បាទអាកន្លួយអញដែរអូអ៊ំកាត់ឡូវដែរបាទអ៊ំបាទចាំតិចអ៊ំចាំតិចកាត់លុយអូកាត់ឡូវអ្ហាហូបតែរបស់ហូបតែហូបតែហើយលបងមកមានកាយដែរលបងខ្ញុំមកហ្នឹងសូមឲ្យលបងឯងហ្នឹងជួយមើលថ្ងៃខែឆ្នាំឲ្យតិចមកពូចង់យកការជាមួយមនុស្សខ្លួនស្រឡាញ់អូអាកបនេះប្រកាសជាមើលខែឆ្នាំចង់រៀបការជាមួយអូនមេម៉ាយស្ដុកនីឡាតើអញនឹងទាយថាអត់ល្អអើលបងបាទបាទហឹមកាត់អីហ្នឹងកុំភ័យអារឿងតណាប់ពណ៌ជញ្ញុំដាក់ឲ្យច្រើនច្រើនក្រយឥឡូវលោកបងជួយប្រាប់ខែឆ្នាំមកអញ្ចឹងបងខាងប្រុសហ្នឹងឆ្នាំចខាងស្រីឆ្នាំជូតអូឆ្នាំអូនីឡាមែនអត់អីឥឡូវចាប់ខ្ញុំគុនគូមើលឲ្យបងជូតឆ្លៅហាលថោះប្រងមសាញ់មមីមមែបោកក្រកាចកទឹកជ័យយោច័ន្ទសុខខោទងាយទាយមកប្រត់ស្លាប់មកកាលមើលខ្ញុំទុះទៀតម្ដងទៀតមកជូតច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 ំអាក្តាប់នឹងមកនេះជាប់រហូតដល់ស្លាប់នេះអត់មានងាកតារួចទេជាប់អីជាប់គ្រោះហើយមិនមែនជាគូនឹងគ្នាទៀតអាគ្រូបោកហ្អែងគាត់ទៅទាញច្រវាមកអញដឹងថាក្បាលទូកហ្អែងបែកតណាយគុំហ្អែងហ្អែងមិនដឹងធៀអញអញខំដាក់ចិត្តនិយាយរស់ហ្អែងអញកអញខំយកលុយឲ្យហ្អែងអញមកមើលកូនអញណាមិនដូចហ្អែងកាត់អញមើលមួយអូនីឡាណាអាបាយម្ចាស់អញយកលុយទៅវិញទឹកចិត្តអាយជែលបងចិត្តអាយជែកអញ្ចឹងលោកបងមើលមិនមើលខ្លួនឯងហងបងអើមកទៅបួលអញថែម50ទៀតយកលុយសិនគំនុំទុកដល់ឡៃចោះហេឥឡូវជួយលោកបងជួយប្រាប់ខែឆ្នាំកូនមកអញ្ចឹងប្រាប់ហើយតើអូអាមីងហ្នឹងម៉េចអញ្ចឹងចាប់ខ្ញុំគុំគូមកម្ដងទៀតមកជូតចជូតចជូត
ចាំមកក្តាប់នឹងទៀតក្តាប់នឹងទៀតបាទលោកបងនឹងក្តាប់មកក្តាប់ឯគេក្តាប់អីក្តាប់ទ្របក្តាប់សម្បត្តិហើយកូនលោកបងពិតជាគូនឹងគ្នាមែនបើបាក់គ្នាធ្វើជាប្តីប្រពន្ធនឹងខ្លាចជាសេដ្ឋីហើយរកស៊ីមានបានទៀតមានបានទៀតនឹងអូល្អអញ្ចឹងចឹងខ្ញុំសូមជម្រាបលាទៅវិញណាលោកបងបាទបាទតើទេបងបាទបាទកំពិតអញអត់ចង់និយាយរស់ឯងប្រហែលទេអញចង់និយាយរស់លុយតាតែមិនងបានលុយចាយទៀតតាគូក៏បានផឹកទឹកហ្នឹងអើយ